សូមគោរពនឹងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជីទីមិត្រីនៅក្នុងវេលាកណានីដែរខ្ញុំមកលើយើងនៅអត្ថបទព្រមានថ្មីមិត្តហើយដែលមានចំណងជើងថាតារាសម្ដែងអ្នកនាងតូតាលីមួយក្បាច់នេះធ្វើស៊ីចង្កេះស្វាមីឡើងដាច់ផ្ងាក់ក្នុងថ្ងៃកំណត់ ព្រៃមជ្ឈិជនប្រកាសជាស្គាល់ច្បាស់ហើយតារាសម្ដែងស្រីម៉ាក់សានសូនីតាហៅតូតាជាតារាស្រីវ័យក្មេងពោពេញដោយទេពកោសលសម្ដែងដែលកំពុងឆក់យកបេះដូងអ្នកគាំទ្រខ្មែរបន្ទាប់បីរៀបការបង្ការគ្រួសារហើយក្តីមិនតែប៉ុណ្ណោះជាញឹកញាប់គេតែងតែឃើញតារាស្រីនេះទទួលបាននូវការស្រឡាញ់និងមើលថែពីស្វាមីយ៉ាងខ្លាំងថែមទៀតផង ដែលឡាយថ្មីថ្មីនេះជាថ្ងៃកំណត់របស់ស្វាមីតូតាតែដោយសារកូវីដទៅពិធីជប់លៀងវ័យ43ឆ្នាំរបស់ស្វាមីបានត្រឹមតែប្រូតធ្វើតូចតាចមានតែបងប្អូនសាច់ញាតិបន្តិចបន្តួចប៉ុណ្ណោះដែលចូលរួមអបអរលើសពីនេះក្នុងថ្ងៃកំណត់ស្វាមីនេះដែរអ្នកនាងតូតាបានរៀបចំកាដូដើម្បីធ្វើឲ្យស្វាមីផ្អើលផងដែរជាងនេះទៅទៀត បាទអ្វីនៅគួរឲ្យភ្ញាក់ផ្អើលនោះគឺស្វាមីរបស់តារាស្រីរូបនេះពិតជារំភើបនឹងទទួលបានស្នាមថើបជាច្រើនពីភរិយាផងដែរប៉ុន្តែអ្នកនាងតូតាបានធ្វើស៊ីស្វាមីដោយក្នុងកាដូនោះមិនមានអ្វីក្រៅពីក្រដាសរូបភាពម៉ូតូទឹកមួយសន្លឹកនិងលិខិតជូនពរមួយសន្លឹកឡើយ យ៉ាងណាមិញក្នុងពិធីគូកំណត់នោះក៏នៅតែមានភាពសប្បាយរីករាយដោយមើលទៅម្នាក់ម្នាក់មានស្នាមញញឹមស្នាមសើចរីករាយពីក្នុងចិត្តគ្រប់គ្រប់គ្នាតែម្ដងបើចង់សម្រាប់អត្ថបទប្រមានតកតងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា